បាទជម្រាបសួរបង បាទជំរាបសួរ បាទហ្នឹងហើយថ្ងៃនេះមានឱកាសល្អបានមកជួបបងហើយនឹងមានសំណួរខ្លះខ្លះៗដើម្បីសាកសួរទៅកាន់បងអញ្ចឹងណា ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះ David ជាអ្នកគ្រប់គ្រងហាង Little Caesar Pizza។ បាទឥឡូវយើងកុំឲ្យខាតពេលវេលាយូរ បាទ សម្រាប់ការបំពាក់ម៉ាស៊ីនត្រជាក់ Fuji Air របស់យើងនៅក្នុងហាង Pizza របស់បង ដែលជាហាងដំបូងដែលបងទើបតែបើកតើបងមានចំណាប់អារម្មណ៍បែបណាដែរចំពោះម៉ាស៊ីនត្រជាក់របស់យើង? បន្ទាប់ពីយើងប្រើប្រាស់ម៉ាស៊ីនត្រជាក់ម៉ាក Fuji Air មួយរយៈបន្ទាប់ពីយើងចាប់ផ្ដើមបើកហាងមកឃើញថាម៉ាស៊ីនត្រជាក់មានលក្ខណៈសន្សំសំចៃស៊ីភ្លើងតិចហើយសំឡេងស្ងាត់អត់ឮសូរសំឡេងអីខ្លាំងទេហើយបន្ទាប់មកហើយត្រជាក់ខ្លាំង។ បាទប្រសិនបើជាបងមានបំណងឬក៏មានឱកាសក្នុងការបើកហាងឬក៏ពង្រីកសាខាថ្មីទៀតតើបងនឹងមានគម្រោងប្រើប្រាស់នៅម៉ាស៊ីនត្រជាក់ Fuji Air ម្ដងទៀតដែរឬទេ? ជាការពិតទៅយើងបានសម្រេចចិត្តហើយថាយើងនឹងបន្តប្រើម៉ាស៊ីនត្រជាក់ម៉ាក Fuji Air នេះសម្រាប់សាខាបន្ទាប់ទៅ បាទ ពីព្រោះទីមួយយើងបើកទៅវាឆាប់ត្រជាក់ បាទបាទ ហើយភ្ញៀវដែលគាត់អញ្ជើញមកហ្នឹងក៏គាត់ថាម៉ាស៊ីនត្រជាក់ត្រជាក់ល្អហើយ បាទបាទ អត់មានសំឡេងអីរំខានដល់គាត់ណា បាទ ហើយវាជាចំណាប់អារម្មណ៍ដែលយើងនឹងបន្តបន្តប្រើទៅមុខទៀតបាទ បាទ សម្រាប់ម៉ាស៊ីនត្រជាក់ម៉ាក Fuji Air បាទ មិនត្រឹមតែសន្សំសំចៃហើយស៊ីភ្លើងតិចទេថែមទាំងមានរចនាបថទំនើបស៊ីវិល័យហើយនឹងភាពឆ្លាតវៃជាមួយនឹងបច្ចេកវិទ្យាថ្មី AI Smart Chip ផងដែរតាមចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់ខ្ញុំសូមណែនាំដល់បងប្អូនដែលមានបំណងចង់ប្រើប្រាស់ពីព្រោះខ្ញុំទទួលបានគុណភាពល្អសេវាកម្មរហ័សរួមទាំងមានទំនុកចិត្តក្នុងការប្រើប្រាស់។ ជាចុងក្រោយក៏សូមអរគុណបងសម្រាប់ការផ្ដល់នៅបទសម្ភាសន៍យ៉ាងក្បោះក្បាយមកកាន់ក្រុមហ៊ុនម៉ាស៊ីនត្រជាក់ Fuji Air។